Mình men chụp bình tú rư Ad Madrid nụ tì, tại mô rô ta chọn bằng chọc ạ chếp nụ club mùi ni. Xe prayot bọc club chụp bình tú, kể là có Alvaro mô rô ta bàn dây cao bì bê cân lòng tàu nít thá. Club Ad Madrid tại anh ta chỉ club đẹp luôn xa lãnh công trò chiến nịch. Tại bàn dây thá luôn chọn bằng chọc ạ chếp nụ tì nụ rư ớt, lột xôm trở rớ dọc club mùi bình xanh tiệt. កីឡាករដែលមានសញ្ជាតិអេស្ប៉ាញខាងលើដែលរកបានចំនួន6គ្រាប់ក្នុងការប្រកួតប្រាំបីប្រកួតដំបូងឲ្យក្លឹបជូវិនទុសនៅក្នុងប្រទេសអ៊ីតាលីបាននិយាយប្រាប់សារព័ត៌មានបែបនេះថាអ្នកប្រកាសជារមែងមានក្រុមនៅក្នុងចិត្តតាំងពីតូចៗមកហើយហើយខ្ញុំក៏តែងតែស្រឡាញ់គ្រប់គ្រងអេតម៉ាឌ្រីតលោកក៏បានបន្ថែមថាខ្ញុំពិតជាមានទំនាក់ទំនងល្អយ៉ាងខ្លាំងណាស់ជាមួយនឹងឌីអេហ្គោស៊ីម៉ូណេហើយខ្ញុំជូនពរឲ្យគាត
Madrid មក កាន់ club Getafe នៅ ក្នុង ឆ្នាំ 2007 ដោយ បាន និយាយ ផង ដែរ ថា ខ្ញុំ ចង់ ប្រើ ប្រាស់ ឈុត កីឡាករ ចុង ក្រោយ បង្អស់ របស់ ខ្ញុំ នៅ ក្នុង club Getafe ពី ព្រោះ ខ្ញុំ មាន ទំនាក់ ទំនង ល្អ ជាមួយ នឹង ប្រធាន club និង មនុស្ស ជុំ វិញ នៅ ទី នោះ ខ្ញុំ ចង់ អរគុណ ដល់ ពួក គេ ការ ដែល ខ្ញុំ ខ្លាយ ទៅ ជា កីឡាករ ដោយ ដែល ខ្លួន ខ្ញុំ ប៉ង ប្រាថ្នា បានគឺជាព័ត៌មានទី1ហើយខ្ញុំសូមជូនព័ត៌មានទី2ដែលតាក់ទងជាមួយនឹងការប្រកួតមិត្តភាពទេតែជម្រើសជាតិព័រទុយហ្គាល់សុទ្ធយកតែម្ដងលុតក្រុមអង់ដូរ៉ាដោយលទ្ធផល 7-0 នៅក្នុងការប្រកួតខាងលើនេះដែរនៅតង់ទី1ក្រុមរបស់លោកសាន់តូសបានដាក់កីឡាករបំរុងឲ្យចូលលេងច្រើនហើយលទ្ធផលនាំមុខពីទ័ពនឹងសូន្យមុននៅតង់ទី2ពួកគេបានដាក់កីឡាករឆ្នើមឆ្នើមឲ្យចូលលេងតែម្ដងដូចជាโรนัลโดនិងเจ้าฟิลิปជាដើមដោយលទ្ធផលបានឃើញផងដែរថានៅតង់ទី2ក្រុមជម្រើសជាតិព័រទុយហ្គាល់បានរកបាន 5 គ្រាប់បន្ថែមទៅទៀតសរុបលទ្ធផលឈ្នះ 7-0 រ៉ូណាល់ដូរកបាន មួយគ្រាប់នេះហើយបានធ្វើឲ្យកីឡាករដែលមានវ័យ 35 ឆ្នាំរូបនេះកាន់តែគៀបំបែកកំណត់ត្រាកីឡាករដែលរកបានគ្រាប់បាល់ជម្រើសជាតិច្រើនជាងគេផងដែរពោលគឺនាពេលបច្ចុប្បន្ននេះ Cristiano Ronaldo រកបាន ចំនួន 102 គ្រាប់និងអ្នកកាន់កំណត់ត្រាចាស់រកបានចំនួន 109 គ្រាប់បាទសូមអរគុណសម្រាប់ព័ត៌មានទី 2 ខ្ញុំសូមជូនព័ត៌មានទី 3 ដែលទាក់ទងជាមួយនឹង Cristiano Ronaldo ធ្លាប់លក់ស្បែកជើងមាសនិងពាន Ballon d'Or យកទៅបង់ថ្លៃសាលា Cristiano Ronaldo ត្រូវបានគេចាត់ទុកថាជាកីឡាករដែលជោគជ័យម្នាក់នៅក្នុងពិភពបាល់ទាត់ខ្សែប្រយុទ្ធសញ្ជាតិព័រទុយហ្គាល់រូបនេះមានតម្លៃពលកម្ម 500,000 ផោនក្នុងមួយសប្តាហ៍នៅក្លឹបជូវិនទូសជាមួយនឹងភាពល្បីល្បាញរ៉ូណាល់ដូ មានកុងត្រាឧបត្ថម្ភជាមួយនឹងក្រុមហ៊ុនធំៗជាច្រើនទៀតក៏ប៉ុន្តែមានរឿងអាថ៌កំបាំងចំនួន 2 ដែលអ្នកទាំងអស់គ្នាមិនសូវដឹងនោះគឺរ៉ូណាល់ដូធ្លាប់លក់ស្បែកជើងមាសនិងពានបាឡាន់ដ័រយកលុយសងថ្លៃសាលានិងជួយកុមារកំព្រានៅក្នុងឆ្នាំ 2011 កីឡាករដែលមានវ័យ35ឆ្នាំរូបនេះទទួលបានពានរង្វាន់ស្បែកជើងមាសបន្ទាប់ពីសុទ្ធបញ្ចូលទី 40 គ្រាប់នៅក្នុងលីកក្រោមការដឹកនាំរបស់លោកជូសេមូរីញ៉ូក៏ប៉ុន្តែពេលនោះគេជួយរៀលម៉ាឌ្រីតបានត្រឹមតែឈរលើចំណាត់ថ្នាក់លេខ 2 នៅក្នុងពានរង្វាន់ឡាលីកានិងធ្លាក់ក្នុងឆាមពៀនលីកវគ្គពាក់កណ្ដាលផ្ដាច់ព្រាត់ ដើម្បីផ្ដល់ការគោរពទៅដល់ក្រុមរ៉ូណាល់ដូបានលក់ស្បែកជើងមាសនោះក្នុងកម្មវិធីសប្បុរសធម៌មួយតាមរយៈការដេញថ្លៃលក់វាបាន1.2លានផោនចំពោះទឹកប្រាក់ទាំងនេះគេបានបង្វែរយកទៅសងថ្លៃសាលាមួយចំនួននៅតំបន់សង្គ្រាមនៅហ្គាហ្សាដូចគ្នានេះដែរនៅក្នុងឆ្នាំ 2017 ប៉ុន្តែរ៉ូណាល់ដូបានដាក់ពានបាឡាន់ដ័រដែលទទួលបាននៅក្នុងឆ្នាំ 2013ដាក់លក់ក្នុងតម្លៃដេញថ្លៃកម្មវិធីសប្បុរសធម៌នៅក្នុងទីក្រុងឡុងពានបាឡាន់ដ័រលក់បានតម្លៃ 530,000 ផោនដោយទឹកប្រាក់ទាំងនោះគេយកទៅជួយកុមារកំព្រាមានលក្ខខណ្ឌគម្រាមកំហែងដល់អាយុជីវិតផងដែរបាទសូមអរគុណសម្រាប់ការតាមដាននៅព័ត៌មានរបស់យើងខ្ញុំ